របៀបបោះប៊ូល ចាំមើលគេធ្វើម៉េច។ ដំបងតម្រង់ គេតម្រង់ គេឈប់បោះតម្រង់ តម្រង់ គេយកដៃទៅក្រោយ បោះទៅមុខ។ ការយកដៃទៅក្រោយបានបោះទៅមុខ យល់យ៉ាងម៉េច យល់ខ្លាំងឬយល់តិច អាស្រ័យចម្ងាយដែលយើងត្រូវបោះ។ អើមើលគាត់ ឥឡូវគាត់តម្រង់ទៀបឯង គាត់អត់តម្រង់ខ្ពស់ដូចមិញ គាត់យល់ហើយគាត់បោះ។ អញ្ចឹងបោះប៊ូមាន3ជំហាន ទី1តម្រង់ ទី1មានតម្រង់ ហើយទី2យល់ ទី3វាយ វាយយល់ទៅមុខ។ ឥឡូវគាត់វាយខាងនេះ តម្រង់ គាត់វាយប៊ូលខាងនេះ។ យើងមើលម្ដងទៀត ចំហរបស់គាត់ ទី1គាត់មិន គាត់តម្រង់ គាត់កាន់តម្រង់ ហើយគាត់យកដៃទៅក្រោយ ហើយគាត់បាញ់ណា គាត់បោះដូចយើងយិតធ្នូអញ្ចឹងណា។ បើយើងចង់បាញ់ធ្នូឆ្ងាយ តើយើងយិតឲ្យតឹង បើយើងបាញ់ធ្នូចិត្ត យើងមមមហ្នឹង យើងទាញមមម។ អានេះគាត់វាយឆ្ងាយណា វាយឆ្ងាយ អញ្ចឹងគាត់ទៅយល់បានឆ្ងាយ។